Thank you.
Thank you.
Ja. Ja.
Thương đang ăn luôn.
Đấy. Nó mình chua chê không vĩ đã. Cứ ghi.
ធ្វើយ៉ាងណាមើលនេះតើមកគាត់ធ្វើតិចអឺមកតាមអេលុយចឹងចាប់ចាំបាទទីក្លេអត់ហើយអត់ទៅអ្នកអូនទៅពុកមកគ្រប់គ្រប់នេះនេះកាន់នោះមួយទីទៅดูกำลังนี่แม่เยอะอ
Thank you.
Thank you.